ដំឡូងល្អល្អណានៅខាងទឹកដីឥឡូវមិនជ័យត្រំដែននៃខេត្តសៀមរាបផ្លូវទើបតែភ្លៀងហើយថ្មីថ្មីលឹមមួយថ្ងៃវាងាយហើយនេះមកនេះគួយឲ្យគេនេះបែបហ្នឹងមិនមែនទេបាញ់ឆ្នាំហើយអត់មានអនស្លឹក